បាទខ្ញុំបាទសូមជម្រាបសួរពុកម៉ែមេមីងទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះគឺថ្ងៃទី17ខែកញ្ញាឆ្នាំ2025ហើយនៅក្នុងថ្ងៃនេះផងដែរពុកម៉ែមេមីងបាទគឺខ្ញុំបាទមានសម្បត្តិចែកជូនទៅកាន់ពុកម៉ែមេមីងដែរគឺថាខ្ញុំរបៀបតែកាត់សក់ហើយជាងគេទៅតែកាត់កាត់គេហួចម្នាក់អញ្ចឹងណាអញ្ចឹងនៅកត្រៃរបស់គេហ្នឹងនៅនឹងម៉ាស៊ីនគេហ្នឹងគេមានដាក់អាស្នាប់ទប់សម្រាប់អ្នកមុនអញ្ចឹងណាដល់ពេលស្រាប់គាត់យកមកឈូសខ្ញុំស្រាប់ឈូសវូដូចកោអញ្ចឹងពុកម៉ែមិញហើយមិនត្រឹមតែកោអាយ៉ាសាច់ក្បាលខ្ញុំទៀតចេញឈាមប្រុយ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 មកឆ្នោតទៅហ្មងគាត់ហួចមកឆ្នោតទៅអញ្ចឹងអាយ៉ាចេញឈាមប្រុយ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 មកតាមអាសាច់មុខថ្មិញរបស់កត្រៃគាត់នឹងឯងដល់ហួចខ្ញុំថាអូជ្រុលអញ្ចឹងហើយទៅទាំងអស់ហ្មងស្រាប់រុញមកទៀតឈាមទៀតពុកម៉ែមិញរុញមកទៀតឈាមទៀតរុញមកទៀតឈាមទៀតនេះឈាមពេញក្បាលខ្ញុំប៉ុន្តែមិនមែនឈាមហូវូទេគេហៅឈាមប្រុយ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 ហ្នឹងហើយហើយខ្ញុំក៏យកឡាមដែលគេដាក់រួចហ្នឹងយកមកកោពុកមាត់ខ្លួនឯងទៀតកោខ្លួនឯងហ្មងមានទេអាឡាមចាស់ទៀតបានដល់កោដែរបានតែឃើញអូឡាមគេកុំកោឈប់កោវិញហ្នឹងហើយអញ្ចឹងគឺមានប៉ុណ្្នឹងឯងពុកម៉ែមីសបិនរបស់ខ្ញុំមិនដឹងជាយ៉ាងម៉េចទេបាទកោចេញឈាមប្រុយប្រុយយ៉ាងនេះ បាទហ្នឹងហើយអញ្ចឹងមានតែប៉ុណ្្នឹងទេជូនពរពុកម៉ែមីមីទាំងអស់គ្នាហេងហេងទាំងអស់គ្នានៅក្នុងថ្ងៃនេះ។